ជំរាបសួរថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបធ្វើឆាគ្រឿងសាច់មាន់ជាមួយនឹងម្ទេសផ្លោនេះជាម្ហូបរបស់ខ្មែរយើងដែលមានរសជាតិឆ្ងាញ់ហើយព្រមទាំងមានក្លិនឈ្ងុយពីគ្រឿងគល់ស្លឹកគ្រៃផងដែរដូច្នេះសូមតាមដានអំពីវិធីធ្វើទាំងអស់គ្នាជាដំបូងយើងត្រូវហាន់ម្ទេសផ្លោថ្ងៃនេះខ្ញុំប្រើម្ទេសផ្លោចំនួន 2 ផ្លែបងប្អូនអាចប្រើម្ទេសពណ៌បៃតងក៏បានពណ៌ក្រហមឬក៏ពណ៌លឿង
នៅផ្ទះសម្រាប់ខ្ញុំខ្ញុំហាន់វាជារាងជ្រុងទូចទូចហើយមានខ្ទឹមបារាំងចំនួន10000រួមជាមួយនឹងម្ទេសនេះជាម្ទេសដៃនាងម្ទេសនេះវាអត់ហឹរទេប៉ុន្តែខ្ញុំប្រើដើម្បីឲ្យម្ហូបមានពណ៌ស្អាតហើយមានក្លិនឈ្ងុយបន្តិចបន្តួចផងដែរបន្ទាប់មកទៀតយើងត្រូវរៀបចំធ្វើគ្រឿងគល់ស្លឹកគ្រៃដោយហាន់រំដេងទំហំប៉ុនមេដៃចំនួន1ដុំអង្គុលស្លឹកគ្រៃចំនួន4គល់យើងហាន់វាឲ្យល្អិតល្អិតដើម្បីងាយស្រួលបុកឬក៏កិនអង្គក្រោយមកមានស្លឹកក្រូចសើចចំនួន4ទៅ5សន្លឹកយើងហាន់វាឲ្យល្អិតល្អិតដូចគ្នារួចមកយកទៅដាក់ក្នុងម៉ាស៊ីនកិនឬក៏បុកនៅក្នុងត្បាល់ហើយដោយបន្ថែមខ្ទឹមសនិងខ្ទឹមក្រហមចំនួន10កំពឹសទៀតបន្ទាប់ពីគ្រឿងកិនម៉ដ្ឋល្អហើយខ្ញុំក៏បន្ថែមម្សៅរមៀតចំនួន1ស្លាបព្រាកាហ្វេទៀតពីព្រោះខ្ញុំអត់មានរមៀតស្រស់ដូច្នេះខ្ញុំប្រើម្សៅរមៀតហើយតាមការពិតរសជាតិវាដូចគ្នាដូច្នេះបងប្អូនអាចប្រើមួយណាក៏បានដែរប៉ុន្តែបើបងប្អូនប្រើរមៀតស្រស់ត្រូវដាក់វាបុកជាមួយគ្នាជាមុនបន្ទាប់មកយើងត្រូវធ្វើទឹកសុសសម្រាប់ឆាដោយដាក់ស្ករសចំនួន3ស្លាបព្រាកាហ្វេទឹកត្រី2ស្លាបព្រាបាយទឹកស៊ីអ៊ីវ2ស្លាបព្រាបាយទឹកប្រេងខ្យង1ស្លាបព្រាកាហ្វេហើយនឹងម្ទេសម៉ត់ចំនួន1ស្លាបព្រាកាហ្វេដែរម្ទេសនេះបើបងប្អូនអត់ចូលចិត្តហឹរមិនចាំបាច់ដាក់ក៏បានដែរហើយថ្ងៃនេះខ្ញុំប្រើសាច់មាន់គឺមាន់ចំនួន1ក្បាលតាមការពិតសម្រាប់ម្ហូបនេះយើងអាចប្រើសាច់ផ្សេងទៀតបានដែរដូចជាសាច់គោសាច់ជ្រូកចង់ជំនីជ្រូកឬក៏ជួនកាលគេប្រើអណ្ដាតគោនឹងគ្រឿងក្នុងផងដែរបន្ទាប់ពីបានរៀបចំគ្រឿងរួចរាល់អស់ហើយឥឡូវយើងអាចចាប់ផ្ដើមចម្អិនបានដោយដាក់ប្រេងឆាចំនួន2ស្លាបព្រាបាយហើយនឹងខ្ទឹមសចំនួន1ស្លាបព្រាបាយចូលបំពងខ្ទឹមសឲ្យឡើងក្រហមហើយឈ្ងុយសិនសិមដាក់គ្រឿងគល់ស្លឹកគ្រៃដែលយើងបានធ្វើអំបាញ់មិញសម្រាប់គ្រឿងគល់ស្លឹកគ្រៃនេះនៅពេលដែលដាក់រួចយើងត្រូវតែឆាវារហូតតែវារៀងស្ងួតហើយមានក្លិនឈ្ងុយសិនប្រសិនបើវាអត់ទាន់ឈ្ងុយទេយើងប្រញាប់ដាក់សាច់ឬក៏គ្រឿងផ្សេងទៀតចូលម្ហូបនេះអត់ឈ្ងុយទេឥឡូវនេះយើងអាចដាក់សាច់ចូលបានដូច្នេះយើងដាក់សាច់មាន់ចូលទាំងអស់រួចមកឆាវាបញ្ចូលគ្នារហូតតែគ្រឿងហើយនិងសាច់មាន់ចូលគ្នាសព្វល្អហើយមកដល់កន្លែងនេះគឺវាងាយនឹងខ្លោចដោយសារឥឡូវនេះអត់ទាន់មានជាតិទឹកហើយសាច់មាន់ក៏អត់ទាន់មានចេញជាតិទឹកដែរដូច្នេះបងប្អូនកុំបើកភ្លើងខ្លាំងពេកហើយត្រូវឧស្សាហ៍ឆាវាទៅមកដើម្បីកុំឲ្យវាខ្លោចឥឡូវយើងអាចដាក់ sauce ចូលបានយើងចាក់វាចូលទាំងអស់បន្ទាប់ពីបានដាក់គ្រឿងទាំងអស់ចូលរួចហើយយើងត្រូវឆាសាច់មាន់ហើយនឹងគ្រឿងនេះឲ្យចូលគ្នាសព្វល្អរួចក្របគម្របទុករយៈពេល5ទៅ10នាទីដើម្បីឲ្យសាច់មាន់ឆ្អិនដល់ខាងក្នុងដូច្នេះ10នាទីក្រោយមកដូចបងប្អូនឃើញនៅក្នុងខ្ទះមានទឹកច្រើនតាមការពិតខ្ញុំអត់បានបន្ថែមទឹកទេប៉ុន្តែសូសដែលយើងដាក់ចូលវាធ្វើឲ្យសាច់មាន់ចេញជាតិទឹកហើយទឹកនោះនឹងជួយឲ្យសាច់មាន់ឆ្អិនសព្វកន្លែងព្រមទាំងចាប់ជាតិបានល្អជាមួយនឹងគ្រឿងផងដែរចែកលើយើងអាចដាក់បន្លែចូលបានពេលដែលយើងដាក់បន្លែចូលទាំងអស់រួចហើយយើងត្រូវឆាវារយៈពេល1នាទីឬក៏2នាទី
ប្រសិនបើបងប្អូនចង់ឲ្យបន្លែទន់ជាងអាចឆាយូរជាងបានប៉ុន្តែខ្ញុំចូលចិត្តបន្លែនៅស្រស់ហើយរាងស្រួយដូចជាខ្ញុំឆាតែមួយនាទីប៉ុណ្ណោះហើយជាការល្អមុនយើងដាក់បន្លែចូលយើងគួរតែភ្លក់មើលឲ្យដឹងរសជាតិសិនហើយមើលសិនថាសាច់មន់ឆ្អិនល្អហើយនៅចាំបន្លែចូលហើយចុងក្រោយយើងត្រូវដាក់សណ្ដែកដីរួមជាមួយនឹងម្ទេសក្រហមដែលយើងបានហាន់បាញ់មិញចូលទាំងអស់ហើយឆាវាចូលគ្នាម្ដងទៀតគឺជាការស្រេច សម្រាប់សដែកដីនេះប្រសិនបើបងប្អូនអត់ចូលចិត្តមិនចាំបាច់ដាក់ក៏បានដែរហើយខ្ញុំដាក់វានៅចុងក្រោយដោយសារខ្ញុំអត់ចង់ឲ្យវាឆ្អិនពេកអ្នកខ្លះគេដាក់វាឆាជាមួយនឹងគ្រឿងប៉ុន្តែខ្ញុំអត់ធ្វើអញ្ចឹងទេតែប៉ុណ្ណឹងគឺជាការស្រេច អរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំនៅថ្ងៃនេះខ្ញុំសង្ឃឹមថាបងប្អូននឹងចូលចិត្តហើយសាកល្បងធ្វើតាមប្រសិនបើមានសំណួរឬយោបល់សូមសរសេរនៅក្នុង comment ខាងក្រោមហើយសូមកុំភ្លេចជួយចុច like និង subscribe channel របស់ខ្ញុំផងឬក៏ share វីដេអូនេះនៅក្នុង Facebook ផងដែរអរគុណច្រើនជម្រាបលា